ផ្ដោតសំណួរទៅកាន់បង្ហួតបាទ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 ជាដបងបាទបាទក្នុងបណ្ដាញសង្គមនោះគេផុសផុលតែផុសផុលវាថាផ្ទុះរឿងតែរឿងនោះរឿងវាអត់ប្រយោជន៍ទេរឿងដែលវាពងវែងច្រឡំបល់ណាបាទបាទបាទគេមានទស្សនៈទៀតមួយថាខ្មែរនេះគឺកើតបានបាទបាទកើតចេញបាទពីការបុកបញ្ចូលគ្នារវាងដើមរឹសនៃជនជាតិចិនបាទបាទជាមួយនឹងឥណ្ឌាយល់យល់បុកបញ្ចូលគ្នាបានកើតជាខ្មែរបាទបាទមានន័យថាយើងបើគ្មានឥណ្ឌានិងចិនបុកនេះទេយើងអត់មានខ្មែរទេបាទបាទយល់យល់បាទអញ្ចឹងមានថាគ្មានវត្តមានខ្មែរនៅលើផែនដីរបស់លើផែនដីនេះមុនឆ្នាំ1នៃគ.ស.ទេគេចង់និយាយថាយើងកើតបានមកខ្មែរនេះដោយសារឥណ្ឌាបុកចិនគឺលីវយីបុកជាមួយនឹងហ៊ុនទៀនបាទបាទបានកើតខ្មែរនៅដើមសតវត្សទី1បាទអញ្ចឹងទស្សនៈនេះសូមជូនទៅបងហួតបន្ទាប់ពីបងហួតមកសូមឲ្យបងដេតជួយបំពេញបន្ថែមបាទបងហួតសូមជួយសូមជំរាបសួរលោកអ្នកជាទីស្រឡាញ់បងប្អូនលោកពូអ្នកម្ដាយអ្នកមីងនៅក្នុងមហាគ្រួសារខ្មែរហើយខ្ញុំបាទនេះវាសប្បាយចិត្តមែនទែនបាទហើយសំណួរនេះគឺជាសំណួរល្អសម្រាប់គ្រប់គ្នាកុំឲ្យច្រឡំតទៅទៀតបាទពាក្យថាខ្មែរបានន័យថាជាអំបូរមួយដែលបានមានទឹកមានដីមានវប្បធម៌មានអរិយធម៌មានអក្សរសាស្ត្រអានឹងពាក្យថាខ្មែរបាទទៀតហើយពាក្យថាខ្មែរនេះពូជអំបូរខ្មែរនេះឲ្យតម្លៃណាស់សំខាន់មែនទែនគឺម៉ែបាទអក្សរម៉ូណាមិនអក្សរថ្ងៃក៏នៅតែមេក៏នៅតែមេស្អីក៏មេដែរអញ្ចឹងយើងកុំឲ្យច្រឡំថាខ្មែរនេះកើតបានដោយសារមានចិនមានឥណ្ឌាអញ្ចឹងបើគ្មានចិនគ្មានឥណ្ឌាទេមិនអាចកើតខ្មែរទេយងអញ្ចឹងខ្មែរនេះគឺជាម្ចាស់ស្រុកគឺជាម្ចាស់វប្បធម៌ដែលយើងក្រាន់តែគេខ្ចីឬក៏បំពេញនៃការខ្វះខាតរបស់ខ្មែរពីព្រោះខ្មែរនេះបង្កើតអាណាចក្របានមានរចនាសម្ព័ន្ធមាននយោបាយគ្រប់គ្រងទឹកនយោបាយគ្រប់គ្រងប្រព័ន្ធតុលាការនយោបាយរដ្ឋបាលឬសពបែបយ៉ាងបាទហើយយើងមានទឹកតាំងយើងមានផោះតាំងច្រើនណាច្រើនច្រើនមែនតើច្រើនឯគេដោយសារយើងមានដូនតាយើងបើគិតទៅមកដល់សពថ្ងៃវា6000ឆ្នាំមុនសតវត្សទី1បាទ6000ឆ្នាំនៅពេលដែលឥណ្ឌាបានមករៀបការជាមួយប្រម៉ៃលីវជីឬក៏សោម៉ាហ្នឹងណាបាទឥណ្ឌាហ្នឹងមិនបានគេមកដោយសារខ្មែរនេះវាល្បីមែនតើឲ្យអាណាចក្រនគរភ្នំវាល្បីណាស់បើសិនជាយើងទៅរុស្ស៊ីបើកន្លែងណាដែលស្ងាត់កន្លែងណាគ្មានមនុស្សរុស្ស៊ីយើងទៅអត់ទៅទេអញ្ចឹងស្ដេចឥណ្ឌាហ្នឹងគេមើល marketing គេមើលទីផ្សារអញ្ចឹងកាត់តិចមានន័យថាគឺឥណ្ឌាហ្នឹងគឺល្បីក៏អូខេឈ្មោះនគរខ្មែរនេះក៏គោលខ្មែរនេះនគរគោលខ្មែរហើយថាមានជាទឹកដីសវណ្ណភូមិបាទទឹកដីដែលសម្បូរទៅដោយសម្បូរដោយសម្បត្តិរតនសម្បត្តិពេញកែវកងទៅទៅគាត់នៅយើងក៏មកទៅបាទបាទបន្តជួយយល់ៗនេះល្អមែនតើខ្មែរយើងនិយាយទៅបើយើងមិនមានខ្លួនឯងមិនស្គប់ទីកន្លែងខ្លួនឯងមិនយល់រឿងខ្លួនឯងមិនចាស់ចង់វាអាណាគេមករាប់អានយើងមករោសពីយើងទេយើងត្រូវតែពង្រឹងបង្កើតដែលយើងបានកើតណាបាទឥឡូវស៊ីដេកម្ដងបាទឥឡូវសូមជឿនសូមជឿនទៅកាន់បងប្រុសបាទបាទថែមបន្តិចដូចបងហួតគេនិយាយថាបើយើងមិនរីកចម្រើនហ្នឹងណាភាសាមួយគេថាបើយើងមិនខ្លាំងគេមិនមករោយើងទេយល់ត្រឹមយ៉ាងហ្នឹងបាទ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 ហ្នឹងហើយចឹងក្នុងប្រធានបទសំណួរខ្ញុំដើមគឺចិនបូកឥណ្ឌាដែលគេញ៉ាំងទឹកថាបើគ្មានចិនគ្មានឥណ្ឌាទេអត់មានពាក្យថាខ្មែរទេហើយខ្មែរគឺកើតពីសតវត្សទី1ឆ្នាំ1នៃគ.ស.តើទស្សនៈបងយ៉ាងម៉េចដែរបាទត្រឹមហ្នឹងឬក៏ខ្មែរមានមុនហ្នឹងបាទមុននឹងធ្វើការបកស្រាយសូមមកស្ការតបាទគុំកណាកូនចាស់គ្រប់អង្គហើយទស្សនវិកជនបាទងោះកំពុងតែមើលកំពុងតាមដានផ្សាយផ្ទាល់បាទហើយក៏ខុសត្រូវយ៉ាងណាក៏សូមខន្តីអធិស្ស្រ័យអភ័យទោសដោយសារខ្ញុំបាទក៏មិនមែនជាកហើបប្រវត្តិនីតូនេះដែរតែជាមគ្គទេសធ្លាប់ឆ្លងកាត់ការវឹកហាត់ការរៀនសូត្រនៅប្រវត្តិសាស្ត្រត្រួសត្រាសមកអញ្ចឹងណាបងអញ្ចឹងដល់ប្រធានបទយើងដែលតាកតងនឹងគេថាឌីបូចិនចេញខ្មែរបើមានពីសាសនឹងទេអត់កើតខ្មែរទេបាទអញ្ចឹងពាក្យដែលគាត់និយាយនេះគាត់សំដៅថាប្របាទហ៊ុនទៀនហ្នឹងពោលដោយសារហៅដោយសារឯកសារចិនហ្នឹងណាកំណត់ត្រាចិនហ្នឹងគាត់ហៅថាហ៊ុនទៀនបាទហ៊ុនទៀនបាទសំណេរថាហ៊ុនទៀនបាទសំណេរថាហ៊ុនទៀនហើយពនាងលីវជីហ្នឹងហើយទៀតបាទហើយហ៊ុនទៀនហ្នឹងគឺសំដៅទៅលើស្ដេចឥណ្ឌាបាទស្ដេចឥណ្ឌាហើយលីវជីហ្នឹង
គឺគេសំដៅទៅលើម្ចាស់ស្ត្រីខ្មែរទេបាទទៀតប៉ុន្តែគាត់ថាលីវយីដោយសារពាក្យលីវយីលីយីហ្នឹងគឺជាពាក្យចិនត្រូវហើយទៀតអញ្ចឹងគាត់ថាលីវយីហ្នឹងគឺសំដៅទៅលើស្ត្រីចិនបាទទៀតទៅវិញត្រូវហើយមិនមែនជាស្ត្រីខ្មែរត្រូវហើយទៀតបាទអាហ្នឹងតាមគេថាកំណត់ត្រាចិនណាបាទទៀតបងតែបើតាមគេហៅពួកជ្វាឬក៏កំណត់ត្រាខាងមូស្លីមហ្នឹងបាទចាមហ្នឹងបាទគេហៅផ្សេងទៅវិញហ្នឹងហើយគេហៅអីគេបបាទកៅដិនកៅដិនកៅដាញ់ហ្នឹងឯងកៅដិនកៅដិនឬកៅដាញ់ហើយនាងលីជីគេហៅពនាងសោសោម៉ាសោម៉ាទេវីហ្នឹងហើយបាទសោម៉ាទេវីដូចយើងមាននៅតាលមួយនៅសៀមរាបសោម៉ាទេវីហ្នឹងហ្នឹងហើយបាទសោម៉ាទេវីអាហ្នឹងតាមឯកសារខាងជ្វាខាងជ្វាបាទខាងចាវ៉ាណាបាទបាទតែបើឯកសារខ្មែរយើងប្រវត្តិសាស្ត្រខ្មែរយើងគឺតថោងបាទព្រះថោងបាទព្រះថោងបាទតថោងបាទតថោងហ្នឹងគឺសំដៅលើស្ដេចឥណ្ឌាដែលមកចែចូវហ្នឹងបាទមកចែចូវយើងហ្នឹងយើងឯគេយើងទូអង្គយើងទូអង្គយើងហ្នឹងគឺពនាងយើងនេះពនាងនេះបើកាត់បន្តិចអញ្ចឹងវាយើងអាចទៅថាក្នុងខ្សែរឿងក្នុងខ្សែរឿងបុរាណរបៀបខ្មែរនិយមណាដែលតថោងថោងស្បែកនេះនោះវាអាចចាប់ផ្ដើមកំណើតនៃអវិហៈវិវិហៈខ្មែរអាពាហ៍ពិពាហ៍ខ្មែរនៅចាប់ដើមពីសម័យនោះមកអត់អាប្រតិមង្គលការហ្នឹងបាទបាទអាចកើតពីពេលហ្នឹងមកអត់ដែលយើងដែលយើងលើកមកនិយាយមកតាក់ទងទៅនឹងរឿងដែលមានរស់នយមជាខ្មែរគឺបឋមតោស្វាយនឹងនេះអញ្ចឹងណានេះហ្នឹងគឺម្ចាស់កុកធ្លោបាទបាទបាទប្រហែលយើងបាទបាទដល់ពេលបឋមនោះសំដៅទៅលើព្រាមជនជាតិឥណ្ឌាដែលធ្វើតំណតាមសពៅដូចបងថាប្រអូបអាល្បីតែទឹកដីសបោមាសសបោពេជ្របាទក៏មករោស៊ីហ្នឹងបាទហើយក៏មកកើតជារឿងទំនៀមតាបឋមតោស្បៃនឹងនេះអញ្ចឹងយើងអាចសន្មតបានទេថាពិធីមង្គលការរបស់យើងចាប់ដើមទៅពេលនោះមកដែលយើងកសាងនៅសន្តិវង្សនៅកោះព្រំទៅពេលនោះមកបាទហើយខ្ញុំសូមឆ្លើយមុនណាបាទប្រសិទ្ធបាទសូមលើកលែងទោសអស់លោកអ្នកដែលបាននិយាយទៅជួយស្ ਿਆ គាំទ្របាទជួយស្ ਿਆ បាទជួយសັບស្រាយគាំទ្រផងពីព្រោះនេះគឺជាប្រពៃណីប្រពៃណីបាទដូនតាយើងបាទអរិយធម៌យើងក៏កម្ពុជាទាំងមូលឬក៏ពិភពលោកដែរពាក្យថាអាពាពិពានេះគឺចាប់ផ្ដើមពីនគរភ្នំនេះឯងហើយយើងទៅសើណាប្រម៉ែសោម៉ាឬក៏នាងងាកអីក៏ដោយគឺលាវជាអីក៏ដោយគឺជាម្ដាយរបស់ខ្មែរគឺជាអម្បូរបស់ខ្មែរដែលបង្កើតអាណាចក្របង្កើតវប្បធម៌នេះឡើងគាត់ប្រកែណាគាត់ខ្លាំងមែនទែនស្ដេចឥណ្ឌាណាដឹងមិនទេស្រុកឥណ្ឌាទាំងមូលគេរៀបការណាគេឲ្យស្ត្រីដើរពីក្រោយខ្នងរបស់បុរសពេលទៅរៀបអភិវិវាប្តីដើរមុខប្រពន្ធដើរក្រោយហើយនៅចិនក៏អញ្ចឹងដែរចិនក៏ដូចស្រីក៏ដើរក្រោយហើយកូនប្រុសគេរក្សាតកូលគេអត់លើកតម្កើងកូនស្រីទេយល់ចុះនេះស៊ីដែរហើយបងប្អូនទៅបាទហើយបាទហ្នឹងហើយហើយខ្មែរយើងលើកតម្កើងម៉ែកូនស្រីមែនទេហើយប្រម៉ែសោម៉ាបាននិយាយជាមួយស្ដេចឥណ្ឌាកៅដិនណាបើថោងបើសិនជាប្រអងចង់និយាយការជាមួយខ្ញុំតោះឲ្យខ្ញុំឲ្យគេដើរមុខឥឡូវអស់លោកអ្នកទៅកំពង់សោមឃើញច្រាមហូបចលាក់ធំនៅក្រុងកំពង់សោមគឺស្រីដើរមុខគឺប្រម៉ែលាវជីនៅសម័យតែជួណាសម័យតែជួគឺសម័យដែលយើងសុខសន្តិភាពយើងកើតបានហ្នឹងមែនទេហើយដល់ពេលទៅយើងឃើញចាក់ស្រែងទី1ថាបើប្រអងចង់និយាយការជាមួយខ្ញុំជាម្ចាស់នេះទ្រព្យសម្បត្តិទាំងម៉ានសត្វអត់ទៅប្រគល់មកឲ្យខាងស្រីពីខាងស្រីគឺជាម៉ែគឺបង្កើតកូនចុះមកប្តីទៅមានប្រពន្ធទៀតប្តីមានស្រីទៀតយកទ្រព្យសម្បត្តិទៅឲ្យចុះម្ដាយនេះបានអីយកទ្រព្យសម្បត្តិឯណាមកចិញ្ចឹមកូនឲ្យកូនទៅរៀនកូនទៅសាលារៀនអញ្ចឹងខ្មែរយើងស្រឡាញ់ម្ដាយណាបានអញ្ចឹងបានដល់ប្រពៃណីនេះសូមឲ្យថែរក្សាកុំឲ្យច្រឡំបលតទៅទៀតសូមពិតជាតិបង្ហួតបន្តិចបាទបាទអញ្ចឹងអាចនិយាយបានទេថាសង្គមឬក៏ការបែងចែកវណ្ណៈរបស់ជាសាសចិនឥណ្ឌានិងខ្មែរមានលក្ខណៈខុសគ្នាពីរដាច់ដោយឡែកមានថាសង្គមឥណ្ឌាសង្គមចិនយកប្រុសជាធំបាទបាទប៉ុន្តែសង្គមខ្មែរយកស្ត្រីជាធំគេថាមេសង្គមមេអញ្ចឹងបងលើកឧទាហរណ៍ថាថៃបានដឹងថាសង្គមនេះយកមេជាធំតែមានពាក្យអីខ្លះមានអីខ្លះជាបាទបាទអញ្ចឹងបានថាខ្មែរយើងនេះសតវត្សទី1ដល់ទី8សម័យនគរភ្នំណាបាទបាទសម័យមុនអង្គរណាគឺគេហៅថាមាតាពជាធិបតីបាទមាតាពជាធិបតីហ្នឹងបានថាយើងកុំអាចនិយាយពីរឿងមុខរបរកុំអាចនិយាយពីរឿងទួលនីតិពាក្យថាមេនេះសម្បីតែពាក្យថាស៊ូស្លាប់បាទកុំឲ្យស្លាប់មេ
នេះទូកដាតលេក៏មកព្រឹងឆេទៀះអានឹងនិយាយពីពាក្យពាក្យដែលគាត់បាននិយាយនោះគេហៅពាក្យស្លោកឬក៏ពាក្យដែលវាចាតាំងពីមុនមកណាបើយកយកលើកស្ទួយស្ត្រីជាធំណាបានហ្នឹងហើយថាទី2យើងដឹងមើលយើងទួលនីតិក្នុងរដ្ឋាភិបាលយើងឃើញថាមេអីគឺមេតបបាទមេទៀតមេកាមេទៀតមេតបូលមែនណាមេតបូលបាទយើងជឿដឹងថាមេតបូលនឹងយើងដឹងថាវត្ថុណាមេតបូលមេទៀតមេដៃមេដៃមេទៀតមេកបិតមេកបិតអញ្ចឹងយើងនិយាយឲ្យបានមេឃុំមេឃុំមេឃុំនោះគឺទូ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 វាបន្សល់នៅមរតកនេះដល់សង្ហើយដល់សង្ហើយតែយើងដែរហៅថាបាស្រុកយើងហៅមេស្រុកស្រុកបាស្រុកបាទបាទដែរហៅបាឃុំហ្មងណាបាទបាទមេឃុំមេឃុំបឹកអញ្ចឹងស្រុកមកវិញនៅពេលដែលសង្គមយើងដែរបាទនៅពេលដែលសង្គមយើងយកមេជាធំបាទបាទបាទហើយផ្ទុយទៅវិញឥណ្ឌានិងចិនយកបាយកប្រុសជាធំបាទបាទបាទហើយដល់ពេលត្រង់ពាក្យមួយដែលគេថាយើងកើតពីចិនឥណ្ឌាមានថាវាផ្ទុយស្លាប់បាទបាទវាខុសវាខុសស្លាប់បាត់ទៅហើយអញ្ចឹងសូមឲ្យអស់លោកអ្នកលពូនមីងការនិយាយការអធិប្បាយអីក៏ដោយកុំយល់ថាខ្លួនឯងនឹងវាត្រូវពេកវាមានខុសមានត្រូវអានេះជាធម្មជាតិទៅខុសត្រូវប៉ុន្តែរឿងនឹងត្រូវខុសវាជួយឲ្យជួយថ្លឹងអាសត្វអីដែលប្រកែថ្លឹងជាងគេគឺសត្វមាន់សត្វមាន់ប្រកែថ្លឹងពីព្រោះមាន់ដែរបាទបាទហើយសូមជួយផ្សព្វផ្សាយជួយផងហើយសត្វមាន់នឹងចាប់ឲ្យនៅគាត់គាត់ជាមេណាមន់វិញកាកូនមិនចឹងមន់នេះកាកូនបាទបាទមន់កាកូនបាទបាទមន់នឹងបានថាការរួមរួមគ្នាមន់នឹងគាត់ឆ្លាតគាត់ចំកូនគាត់ទាំងសបុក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 មិនដែរឃើញអាប្តីណាមកជួយថែទាំកូនទេអញ្ចឹងមេណាមេមន់ណាមិនដែរខ្ញុំចំកូន4នាក់បើសិនអត់ទៅពុកខ្ញុំ85គាត់មកដល់85មកពុកខ្ញុំស្លាប់ទៅអញ្ចឹងបាទអញ្ចឹងបើសិនជាខ្ញុំនេះគ្មានមិនដែរខ្ញុំទៅជាមេមន់នេះទេតែខ្ញុំមានកូនមន់មកពីណាអញ្ចឹងពេលល្ងាចយ៉ាងម៉េចក៏ដោយគឺមេមន់នោះស្រែកប្រាប់កូន18យ៉ាងឲ្យមកនៅក្រោមពោះមេក្រោមស្លាប់មេដើម្បីជួយថែរក្សាដើម្បីជួយឃុំក្រងអញ្ចឹងបើសិនជាអាខ្លែងឬក៏ស្យ៉ាក់ចង់ឆាតកូនមន់មិនអញ្ចឹងណាមិនមន់នឹងកើតគឺកូននឹងប្រមូលគ្នាមកមកអញ្ចឹងយើងជាកូនមន់នេះយើងត្រូវថែរក្សាមេយើងអញ្ចឹងបើយើងមន់នឹងកើតមកមិនចេញពងអញ្ចឹងបើថាមេមន់កើតពងមិនអញ្ចឹងមិនថាខ្ញុំនេះវាមានកូនមន់ចេញពីមេបាទតាបាទអញ្ចឹងបើខ្ញុំគ្មានមកដាយទេកើតតាមណាត្រូវហើយទេបាទបាទបាទអញ្ចឹងបានធនជ័យគាត់អត់មានពងមន់ទេគាត់ងើបពីទឹកមកក៏ស្រែកតែតុកតតមន់ច្បូលបាទតកតមន់មន់ឈ្មោះមន់ឈ្មោះមានពងអត់អញ្ចឹងពាក្យថាមន់នេះវាសំខាន់ណាស់ផ្នែកវាមន់រហ័សណាស់បាទតែឃើញគ្រោះថ្នាក់ចរាចរណ៍ទេបាទវាមុននឹងឆ្លងវាប្រាប់កូនចៅដល់ឡានវើយឡានអានេះលុចស៊ីឲ្យវាស្គាល់លុចស៊ីទៀតបាទឲ្យស្គាល់ឡប់សើទេមន់អញ្ចឹងគាត់នៅថាវាគ្រប់គ្រងកូនចៅវាថែរក្សាកូនចៅវាណាអញ្ចឹងបានលើយើងឲ្យចូលចរិតតាមន់ហ្នឹងណាបាទមន់ហ្នឹងធម្មតាយើងតែម៉ោង2 10វាក៏វាដាស់ទាំងមន់គ្នាវាឲ្យថាម៉ោង12វើយឆ្លងថ្ងៃថ្មីហើយស្បមកក៏មកជិតអាមន់ហ្នឹងថាម៉ោង4ណាម៉ោង4ភ្លឺមកបួនភ្លឺតែមន់ខាងខ្ញុំវាល្ងាវខុសពេលខុសវេលាឥឡូវវាជុំនៅមួយខ្ញុំហ្នឹងទៅនៅឆ្នាំនៅក្នុងឆ្នាំអរគុណអស់លោកលោកស្រីអរគុណចា៎អរគុណបន្ទាប់ពីបានការបកស្រាយពីបងដេតហើយនិងបងហួតអំពីអិនចិនឌីស្មាខ្មែរដែលជាទស្សនៈមួយជ្រុងរបស់បកើតខ្មែរបកើតណានោះអានោះគាត់បានបកស្រាយមកយល់បានថាយើងយល់បានថាខ្មែរខ្លួនឯងនេះគឺមានទឹកដីហើយបាទបាទយើងមានមរតកនៃជំនឿហើយបាទយើងមានសាសនាដើមហើយបាទមានអស់មានទាំងអស់ស្អីក៏មានយើងមាននេះហើយប៉ុន្តែនៅក្នុងបរិពងសាវតាដែលបានកំណត់ត្រាត្រឹមតាដើមឆ្នាំទី1នៃគ្រិស្តសករាជនោះដែលមានការផ្សំគុំតានឌាមកមួយញ៉ៃយាយខ្មែរបាទកើតបានទៅជាសន្តតិវងបាទៗនគរភ្នំនេះបាទៗប៉ុន្តែយាយខ្មែរគាត់ប្រាប់ថាបើឯងមកទីអញត្រូវអញកាន់ការបដាបាទបាទអញជាមេតដែរបាទៗទៅហ៎បាទអញជាស្រីអញធំតដែរអញ្ចឹងបើឯងធ្លាប់នៅស្រុកឯងដើរមុខស្រីមកស្រុកឯងត្រូវដើរក្រោយឯងដងបាទៗអញ្ចឹងទេអត់ទទួលទេអញ្ចឹងសរុបទៅវិញការផ្ដល់នៅទស្សនៈទៀតរបស់បងដេតនិងបងហួតទាំងពីរនេះបានបង្ហាញថាយើងមានខ្លួនឯងហើយបាទៗគ្រាន់តែថាពេលនោះយើងបានទទួលយកនៅឥទ្ធិពលយល់យល់ឥទ្ធិពលអរិយធម៌របស់ព្រះធម៌របស់ព្រះធម៌ធ្វើឲ្យគេធ្វើឲ្យ
ធ្វើឲ្យការដឹកនាំរដ្ឋផ្សេងផ្សេងនោះវាមានសំខាន់រដ្ឋបាលអីផ្សេងអញ្ចឹងមើលបងអាចលើកមកជុំថាតើយើងទទួលបានអីខ្លះពីឥណ្ឌាចាប់ពីដើមសតវត្សទី1មកហើយចាប់ឲ្យបង្ហួតវិញតែបាទបាទអីខ្លះអញ្ចឹងហ៎បាទបាទអរគុណច្រើនមែនតើអញ្ចឹងខ្ញុំពីឥណ្ឌាពីចិនផងណាបាទអពីបង្ហួតវិញណាបាទបាទថាប្របាទហ៊ុនទីនណាបាទបាទដែលមកចែជើសត្រីខ្មែរយើងពលាងលីយីហ្នឹងដែលមុនមកហ្នឹងមិនមែនថាការភ្លាមភ្លាមហើយយកព្រមព្រៀងព្រៀមទេបាទត្រូវដោះបដូរយោបល់ដូចបងអាចារ្យធំនិយាយមិញហ្នឹងណាបាទអញ្ចឹងអ្វីដែលប្របាទហ៊ុនទីនទទួលយកពីស្ត្រីខ្មែរយើងគឺគោរពតាមដែលថាយកស្ត្រីជាធំយកស្ត្រីជាធំបាទអញ្ចឹងធ្លាប់តែនៅប្រទេសឥណ្ឌាប្រទេសចិនគេអត់ឲ្យតម្លៃស្ត្រីទេអត់ទេទៀតស្ត្រីនៅក្រៅបាទហើយឮថាស្ត្រីទៅដណ្ដឹងប្រុសទៀតបាទមិនអញ្ចឹងបាទប៉ុន្តែនៅពេលដែលគាត់មកស្រុកខ្មែរគាត់ទទួលយកអាវប្បធម៌អរិយធម៌របស់នគរភ្នំហ្នឹងមានយើងមានស្រាប់ហើយគឺលទ្ធិមេត្តាធិបតីយកស្រីជាធំយើងត្រូវឲ្យតម្លៃស្ត្រីយើងត្រូវឲ្យស្រីដើរមុខដូចជារូបបឋមតោងស្បៃនាងនេះនៅផ្លូវទៅកំពង់សោមហ្នឹងមិនអញ្ចឹងអញ្ចឹងកំពង់សោមមានន័យថាប្របាទហ៊ុនទីហ្នឹងក៏ព្រមដំបងឡើយគឺព្រមទទួលយកវប្បធម៌របស់ស៊ូណននេះនគរភ្នំនេះទទួលយកមុនឆ្លោកនិយាយនគរកុំឆ្លោកណាកុំឆ្លោកបាទហើយខ្មែរយើងពនាងលីជីតែនឹងរដ្ឋបាលយើងអត់ទាន់រៀបចំបានសាសនាអីណាសាសនាយើងហ្នឹងគឺយើងមានហើយយើងមានសាសនាព្រលឹងសាសនាដូនតាអាត្មានហ្នឹងណាអាត្មានអាត្មានហ្នឹងគឺគោរពការសាសនាព្រលឹងបាទបាទហើយយើងអង់គ្លេសអានីមីសឹមបាទអានីមីសឹមហ្នឹងយើងជួបបានច្រើនមុនជួបបានច្រើនពុទ្ធមុននៅព្រហ្មញ្ញសាសនាដែលយើងចូលពីប្រទេសឥណ្ឌាត្រូវហើយទៀតអញ្ចឹងណាយើងយកទទួលឥទ្ធិពលព្រហ្មញ្ញសាសនាពុទ្ធសាសនានឹងមកពីឥណ្ឌាបាទនៅសម័យហ្នឹងណាបាទតែសម័យហ្នឹងគឺព្រហ្មញ្ញសាសនានឹងគឺថាមានឥទ្ធិពលខ្លាំងជាងពុទ្ធសាសនាត្រូវហើយមិនអញ្ចឹងឯងអញ្ចឹងបានឃើញប្រាសាទភិកច្រើនសតវត្សទី1ដល់ទី7ដូចយើងប្រាសាទព្រៃគុកអីគឺភិកច្រើនគឺព្រៃគុកដល់ព្រហ្មញ្ញព្រៃគុកត្រូវហើយទៀតគឺដល់ព្រហ្មញ្ញយើងចេញតាំងពីភ្នំដាមកនោះព្រមរីបាទបាទមិនមែនមែនថាអត់មានពុទ្ធទេមានពុទ្ធមានតែប៉ុន្តែអត់ទាន់ថាមានប្រជាប្រិយភាពទេដូចព្រហ្មញ្ញទេព្រោះយើងនៅនគរបរិយគឺយើងមានរូបចម្លាក់ពុទ្ធដែរបាទបាទតើសម័យហ្នឹងមានប្រពុតដែរតែអត់ទាន់គេថាមានប្រជាប្រិយភាពខ្លាំងពុទ្ធសាសនាប៉ុន្តែនៅតែមានអ្នកគ្រប់តាំងពីសម័យអង្គរបរិយមកម៉េះពុទ្ធសាសនាណាមែនថាទៅមានសម័យអង្គចន្ទជាសតវត្សទី16អីមែនទេបាទជាបានទី7ទេមែនទេអត់មែនទេមុននឹងទៀតមុននឹងទៀតបាទប៉ុន្តែទៅនឹងថាពេញនិយមល្បីល្បាញប្រជាជនស្ដាច់គ្រប់ខ្លាំងគឺនៅយើងសម័យបកូនាអាចេម៉ាទី7ហ្នឹងហើយអាហ្នឹងខ្លាំងពុទ្ធសាសនាល្បីល្បាញខ្លាំងគឺបាទបាទបាទមហាយានអរលោកស្រីកាត់បន្តិចបើអរលោកស្រីមានជាសំណួរអីសួរទៅកាន់បងប្រុសទាំងពីរបាទបាទគឺបងដេតហើយនិងបងហួតអាចខមមិនដើម្បីខ្ញុំជាអ្នកសរុបសរួលកម្មវិធីឲ្យໃຫយៗនេះខ្ញុំនឹងអានខមមិនជូនហើយនឹងជម្រាបជូនទៅកាន់បងប្រុសទាំងពីរដែលជាវាខមមិនអត់ព្រៀងទុកយកឥឡូវបងបន្តទៀតថាយើងទទួលខ្លះពីឥណ្ឌានោះបាទអ្វីស្នេហានេះហើយបាទអ្វីដែលយើងទទួលហ្នឹងគឺយើងឯកភាពទាំងអស់គ្នាយើងក៏ទទួលពីគេក៏រក្សារបស់យើងរក្សារបស់យើងឲ្យធ្វើតាមទំនៀមទម្លាប់មានថារក្សាចាស់ប៉ុន្តែបង្កើតរចនាសម្ព័ន្ធថ្មីបាទរចនាសម្ព័ន្ធថ្មីអូបាទទៀតត្រូវមិនចឹងបាទទៀតត្រូវបាទហ្នឹងហើយព្រោះអីអត់លេងទេរៀបការថែខ្មែរយើងមិនទៅបង្កើតដោយសារចិននឹងរីនៅសតវត្សទី1សម័យនគរភ្នំទេមកច្រឡំទៅយើងមានដូចថាទឹកតាងបាទទៀតយើងមានឯកសារដែលនិយាយអំពីដូចថាគេហៅភូមិមូលណាទៀតភូមិមូលនោះកើតតាំងពីមុនសម័យបុរេប្រវត្តិតាំងពីគេមិនទាន់សរសេរប្រវត្តិសាស្ត្រម៉េចបាទទៀតបាទភូមិមូលដូចយើងនៅខេត្តសៀមរាបយើងអតីតភូមិមូលយើងភូមិមូលយើងគឺនៅប្រទីឈើនៅប្រទីឈើខាងត្បូងបរាយនេះបរាយគេហៅគុកតមីបរាយខាងលិចបរាយខាងលិចបាទពីស្រុកទៅនៅបាទបរាយខាងលិចនៅបាទបរាយកាលសម័យសតវត្សទីមិនទាន់មានសតវត្សនោះវាមានភូមិមានប្រជាជនមានប្រពៃណីមានទំនៀមទម្លាប់ទៅហើយបាទតែគេថាភូមិមូលដែលចាស់ជាងគេគឺនៅក្រែកនៅក្រែកក្រែកនៅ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 ក្រែកន
គេហៅសម័យមុនកូរ៉េមុនហ្នឹងបាទៗៗហើយមួយទៀតគឺនៅយើងបឹងជើងឯងបាទៗៗនៅភ្នំពេញហ្នឹងក៏ភូមិមូលដែរភូមិដែរទៀតបាទអញ្ចឹងភូមិមូលហ្នឹងវាកើតតាំងពីមុននគរភ្នំម៉ែបាទៗៗហើយយើងរកឃើញថ្មីថ្មីទៀតនៅខេត្តបាត់ដំបងហ្នឹងគេហៅអីឡាស្ទៀនឡាស្ទៀនអានោះ 72,000 ឆ្នាំមនុស្សនៅប្រមាណដំណាក់កាល3ដំណាក់កាលនៅក្នុងរូងនៅក្នុងក្នុង3ដងអញ្ចឹងចង់បញ្ជាក់ថាកុំច្រឡំថាខ្មៅយើងទៅបង្កើតដោយសារចិនបងឌីមិនទេមិនទេកុំច្រឡំកុំច្រឡំអញ្ចឹងអ្នកវត្តសាលោកមានបេះដូងជាតិនិយមច្រើនអញ្ចឹងអស់លោកក៏មិនទទួលយកទេនៅរាល់ការផ្សាយទាំងឡាយណារបៀបទៅពីទៅពីបាទប្រភពរុះបាទហើយមួយទៀតសូមឲ្យអង្គភាពសាព័ត៌មានទាំងអស់បាទបាទបាទសូមកុំយករឿងប្រវត្តិសាស្ត្រមកនិយាយរបៀបបៃលកបៃលោព្រោះប្រវត្តិសាស្ត្រមានចរិតជាវិជាសាស្ត្រយល់អញ្ចឹងប្រវត្តិសាស្ត្របើអ្នកសាព័ត៌មានទាំងអង្គភាពសាព័ត៌មានណាមួយចង់លើកយកវេទិកាឬក៏នីតិប្រវត្តិសាស្ត្រយកមកនិយាយសូមគោរពអញ្ជើញចំណេះចំណាញពិតប្រកបមកដើម្បីឲ្យបកស្រាយបាទវាគ្មានពិតប្រកបដែលមានចំណេះចំណាញផ្នែកប្រវត្តិសាស្ត្រច្បាស់របស់នោះមិនមែនយើងគ្រាន់តែនិយាយឆ្បោឆ្បោលំលំបានទេបាទបាទយើងអាចនិយាយឧបដឹកប៉ានស្មានចំពោះអីសាមញ្ញភាពបានប៉ុន្តែប្រវត្តិសាស្ត្រយើងមិនអាចនិយាយបានទេយើងត្រូវចាំថាការផ្សាយខុសស្មានបំផ្លាញយល់យល់អញ្ចឹងទេបាទបាទតើផ្សាយខុសហើយក្មេងតែស្ដាប់ណាបាទវារវើរវាយវាទៅបែកអោបែកស្ទឹងបាទទៀតបាទទៀតបាទអញ្ចឹងប្រធានបទចិនបោកវាស្មារខ្មែរនេះគឺក្នុងនាមខ្ញុំអាចារ្យធំដែលជាអ្នកជាតិនិយមកោសិកាសង្គមជាតិម្នាក់ហើយរួមជាមួយនឹងបងបងទាំងពីរដែលជាកោសិកាសង្គមជាតិដែលលោកតែងតែចូលរួមយ៉ាងពេញដៃចំពោះបុព្វហេតុផ្សព្វផ្សាយនៅមរតកវប្បធម៌នេះមិនទទួលយកបានទេក្នុងនាមយុវជនខ្មែរទៀតយល់យល់ខ្មែរចាស់ស្រុកលោកមានវប្បធម៌មានជំនឿមានអីរបស់ខ្លួនឯងមកហើយគ្រាន់តែថាយើងទទួលស្គាល់ការពិតនៅសម័យកាលនោះយើងស្ថិតក្នុងបុរេប្រវត្តិនៅឡើយបាទតែយើងមានអីខ្លួនឯងហើយបាទយើងតែដល់ឡាយចិននឹងវាគេចាញ់ពីប្រៃមុនយើងគេចាញ់ពីអាprimitive line ណាចាញ់មុនយើងអញ្ចឹងគេមានប្រព័ន្ធរៀបចំរដ្ឋមុនយើងបាទបាទបាទតែពេលមកដល់នគរគោកភ្លុកដែលជួបជាមួយនឹងម៉ែយើងនេះគឺប្រម៉ែនេះឬក៏ប្រម៉ែសោម៉ានេះយល់គឺបានចងសម្ព័ន្ធបង្កើតជាសន្តិភាពប៉ុន្តែព្រាហ្មណ៍ឥណ្ឌាគឺប្របាក់កៅដិនរយៈទី1ឬកៅដៃនេះក៏នៅតែរក្សាច្បាប់ដើមរបស់នគរនេះដដែលនៅដដែលមានថាឲ្យមេជាធំបាទឲ្យអ្វីដែលជាទំនៀមទម្លាប់ពីដើមមិញដដែលគ្រាន់តែថាបញ្ចូលថ្មីយល់តាមរយៈព័ន្ធរៀបចំរដ្ឋឲ្យមានឲ្យមានខ្សាច់ឲ្យមានក្រុមនឹងក្រុមអីចឹងទៅទៅប្រព័ន្ធរៀបចំរដ្ឋឯកសារមានព្រាហ្មណ៍ដល់ព្រាហ្មណ៍ហ្នឹងឯងមកបាទរៀបចំអានេះបើយើងនិយាយជាពិសេសគឺអសអសបាទយើងទទួលស្គាល់ថានៅក្នុងសម័យដែលឌីមមិនទាន់ចូលនោះយើងអត់ទាន់មានអសមែនបាទយើងអត់មានមែនប្រើគេហៅអសកនូបាទអាកសរូបអសរូបបាទអញ្ចឹងមកដល់សប្ដថ្ងៃនេះយើងដឹងរឿងរ៉ាវច្រើនដោយសារយើងបានរៀនពីក្រសួងទេសចរក្រសួងវប្បធម៌អញ្ចឹងនេះគឺជាឯកសំខាន់គឺមានអាជ្ញាប័ណ្ណឯត្រឹមត្រូវលោកអ្នកសូមមកកាន់ទឹកដីអង្គរដែលជាទឹកដីពិសិដ្ឋដែលអង្គរនេះមិនមែនជួយតែខ្មែរទេណាតែសាស្ត្រអង្គរនេះជួយពេញពិភពលោកឥឡូវអាចារ្យធំឲ្យគិតមើលអាចក្រភពធំធំអាលីអស់ហើយចក្រភពរ៉ូមរ៉ូម៉ាំងអាលីអស់ហើយចក្រភពរ៉ូមណាចក្រភពក្រិចក្រិចអាលីហើយអាចក្រភពវិទ្យាចក្រភពអេស៊ីបអេស៊ីបអាលីហើយហើយចក្រភពវិទ្យាអូតូម៉ង់ក៏អាលីអស់ដែរអូតូម៉ង់អាម៉ុងហ្គោលក៏វាអាលីដែរនៅសល់តនៅសល់អីគេនៅសល់តែអង្គរវត្តមួយទេអង្គរវត្តនេះហើយគឺជាអីគេឃ្លាំងវប្បធម៌ឃ្លាំងអរិយធម៌ឃ្លាំងប្របិណីឃ្លាំងអសរសាស្ត្របើគ្មានគំនូរតាមចិញ្ចាំងអង្គរនេះមិនមែនជាកំណាទេបាទដូនតាខ្មែរឆ្លាតណាស់គាត់ជាព្រះហើយនេះមិនដឹងថាគាត់ជាព្រះគាត់បង្កើតអសរសាស្ត្រគាត់ញ៉ាប់ជំនៈ33តួកខកកខងចោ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 ញោដោធោដោធោណោតោធោតោធោណោបោផោបោផោមោយោរលោវោហោសោលោអសាសអេសអីយោជំនាញទាំងអស់អញ្ចឹងសូមឲ្យអស់លោកញ៉ាក់លើកស្ទួយគេដំណើរវប្បធម៌ដូនតាយើងកុំយកអវ័យដែលប្រកាច់ជាឈួតបែកស្លុយយកមកចូលអង្គរយើងគេលាយថ្នាំដើម្បីលាបពណ៌យើងស្រាបៀរអង្គរកឡងមកលោកអ្នកដែលបើកស្រាបៀរនេះបានប្រយោជន៍ណាបើកស្រាបៀរកម្ពុជាបើកអីក៏ដោយលោកអ្នកចង់បានប្រយោជន៍ចង់បានឲ្យក្រុមហ៊ុនចង់ឲ្យមនុស្សមានការងារធ្វើប៉ុន្តែវាធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍អានឹងក្នុងផ្លូវពធគេថាមិនចង់បានប្រយោជន៍ខ្លួនឯងបើកស្រាបៀរឲ្យគេផឹកឲ្យគេ
ឈួតឲ្យគេឡប់ណាពាក្យពន់នឹងអសរសាសថាយើងមានដើមមកពីឥណ្ឌាឥទ្ធិពលមកពីឥណ្ឌាហ្នឹងបាទបាទប្រកបមែនបាទបាទដើមឫសគល់នៃអសរសាសយើងភាសាយើងមានមុនណាភាសាយើងមានគាត់ថាយើងមានអសរភាសានិយាយតែយើងអត់មានអសរហ្នឹងហើយបាទភាសាយើងមានហើយណាបាទគាត់ថាយើងអត់អសរបាទយើងអត់អសរហើយបានអសរនឹងឯងបានយើងបង្កើតបានជារចនាសម្ព័ន្ធលោកដល់យើងមានសាលាច្រើនបាទបាទពីចេញពីឫសគល់ចេញពីបងគាត់មានអីចង់និយាយបន្ថែមបាទស៊ីដេនិយាយមិននេះស៊ីដេនិយាយមិននេះគឺខ្ញុំឃើញមិត្តភក្តិខ្ញុំក៏បាននិយាយដែរគឺថាយើងបងហួតឯងណាបើសិនជាខ្ញុំមានលុយមានប្រាក់នឹងនាំបងហួតឯងទៅឥណ្ឌាខាងត្បូងបាទខ្ញុំគំថាមិនក៏នាំខ្ញុំទៅឥណ្ឌាខាងត្បូងឲ្យបងហួតឯងស្គាល់ថាអសរខ្មែរនេះមានប្រភពចេញពីណាបាទគេថាអញ្ចឹងប៉ុន្តែគឺចំពោះខ្ញុំអត់ឯកភាពទេខ្ញុំឯកភាពតែមួយគត់ឥណ្ឌាសត្វនេះក៏មានខ្មែរយើងរស់នៅឥណ្ឌានោះវាមានជាច្រើនរាក់ដែរខ្មែរយើងច្រើនណាស់វាអត់តន់ដឹងថាឥណ្ឌាបង្កើតខ្មែរឬក៏ខ្មែរនេះបង្កើតឥណ្ឌាទេយើងមើលក៏វត្តបើសិនជាឥណ្ឌាទីបង្កើតមែនស្ថាបត្យកម្មកំពូលនៃការកសាងប្រាសាទក៏សួរតែខ្មែរនេះចម្រាញ់គំនិតស្រោគំនិតដែរណាបានអាចបង្កើតជាអាណាចក្របង្កើតជាប្រាសាទកោវត្តបានបើសិនជាឥណ្ឌាគេមានប្រព័ន្ធដើម្បីវិស្វករកសាងប្រាសាទមិនក៏មិនធ្វើឲ្យធំជាងគោទៅអត់មានទេយើងអាចជួយមួយដែរយើងមួយចេះតាមធម្មតាគេថាយើងយល់ហើយយើងក៏ទទួលបាននៅទទួលបានប្រព័ន្ធរៀបចំរដ្ឋមួយបាទតែប៉ុន្តែគួរក្បាលខាងក្នុងបញ្ញាមនុស្សខុសគ្នាតើយល់យល់ទៅទៅបង្ហួតឯងបរិញ្ញាបត្រអូនអចេះបាទបាត់ឫស្សីធ្វើទ្រូបាទតែប្អូនដែលចេះពីគាត់ឯងគាត់ឯងជាគ្រូនេះបាទអូនចេះធ្វើដល់លោកទៅទៅទៅធ្វើដល់លោកហ្នឹងហើយលោកទៀតហ្នឹងហើយយ៉ាងដូចហ្នឹងអូនមកចាប់ជាបងបាទកុំចេះឆ្នៃទៅបាទបាទបាទគាត់ថាប្អូនបាទឥឡូវអូតាតាខ្ញុំម្ចាស់កម្មាខ្ញុំប្រាប់ថាហួតឯងយកកម្មាទៅបងកោហួតឯងយកទៅតែហួតឯងអត់ផងថាអញយកកម្មាទៅវាយបាច់ធុនត្រូវអញយកកម្មាទៅចងធ្វើនេះទូស្អីនោះបាទបាទបាទអញយកកម្មាទៅចងរឹងឲ្យកូនដែរបាទបាទបាទអញយកកម្មាទៅធ្វើអីទៀតបាទអញ្ចឹងអញ្ចឹងសុំទៅហួតឯងខ្ញុំមានតែកម្មាឲ្យហួតឯងតែហួតឯងជាមនុស្សណៃកែឆ្នៃប្រឆ្នៃកែឆ្នៃបាទយកកម្មាទៅចងកោគេយកកោគឺស្លាប់ហើយយកកោគឺស្លាប់ទៅបាទអញ្ចឹងបានថាកម្មាក៏វាធ្វើឲ្យកម្មានេះធ្លាក់តម្លៃនឹងបាទអូឥឡូវចូលដល់កម្មាអស់លោកស្រីបងប្អូនបាទបាទខ្ញុំនិយាយពីកម្មាតែខ្ញុំចង់ចង់ឲ្យបានផ្សាយអស់នេះសាធុសាធុការច្រើនមែនបងព្រោះច្រើនព្រោះច្រើនមែនទេនេះលោកមិនទៅអូមើលបាទអស់លោកខ្ញុំឃើញទំព័រ Facebook របស់បុគ្គលម្នាក់ដែលគេហៅថាបណ្ឌិតឆ្នៃម៉ូតទៅទៀតបណ្ឌិតឆ្នៃម៉ូតអែមរៀមអែមរៀមបាទលោកអែមរៀមនេះជារឿយៗគាត់តែងតែស្គាល់ខ្លួនគាត់ទៅនឹងសិល្បៈរបៀបឆ្នៃម៉ូតក៏យ៉ាងហៅភាសាជាក់ទីគេហៅថាសហសម័យសហសម័យបាទគាត់ឆ្នៃរហូតដល់លិចក្តាប់រហូតដល់គាត់ពាក់អីអីចឹងណាបាទរបៀបមនុស្សប្រុសទេតែគាត់មានអត្តចរិតធម្មជាតិរបស់គាត់នោះគឺឈើជាកូនស្រីតែអានឹងវាជាបញ្ហាហ្នឹងវាយើងមិនអាចលើកយកមកប្រទាំងទៅទេព្រោះវាជាច្បាប់ធម្មជាតិយើងដកនឹងចេញសិនយើងចូលនិយាយពីអរិការឆ្នៃឆ្នៃក៏មកការឆ្នៃនោះក៏វាឆ្នៃទៅល្បុកល្បាក់ប៉ាណាប៉ាណៃទៅតាមគេថាសហសម័យគឺស្អាតយល់យល់តែអ្វីដែលគំតែផ្ទុះនេះគឺពាក់ព័ន្ធនឹងវីដេអូឃ្លីបមួយដែលលោកអែមរៀមគាត់បានរិះគន់ចំចំពោះក្រុមមកក្រុមនោះខ្មែរមកក្រុមនោះណាខ្មែរយកក្រុមនោះដែលពាក់របៀបថាក្បិននេះត្រឹមត្រូវប៉ុន្តែបែរទៅជាយកកម្មានេះមកចងចេះយកកម្មានេះមកចងចកេះបាទនេះក្នុងកបុកខ្ញុំបាទយកកម្មានេះមកចងចកេះចេះបាទបាទមកចងចកេះរបៀបអញ្ចឹងរបៀបជាមួយក្បិនហ្នឹងណាបាទចងចកេះអូនបាទបាទចងយ៉ាងចងយ៉ាងហើយគាត់ក៏បានរិះគន់ថាហូលនោះវាថ្លៃណាស់បាទថៃបានតែយកកម្មាដែលរបស់ដែលវាមិនមានតម្លៃដូចហូលយកមកចងចកេះមើលថាលាយឡំគ្នាបាទចេតនារបស់គាត់ចង់និយាយថាអ្នកប្រើកម្មានេះគឺជាវណ្ណៈអ្នកក្រោមវណ្ណៈអ្នកឡើងថ្នោតវណ្ណៈកម្មករកសិករហើយគាត់លើករហូតដល់សម័យខ្មែរក្រហមគឺទំខ្មែរទំចេះប្រើកម្មាសម័យខ្មែរក្រហមទេបាទគាត់បាននិយាយថាខ្មែរយើងទើបតែចេះប្រើកម្មាសម័យខ្មែរក្រហមទេមិនបានយល់ទេកម្មាទាំងអស់ហើយគាត់ឲ្យគាត់ដាក់សំណួរថាតើសួរថាចោះពេលបរាំងដាក់រ៉ែនិគម
มันมือรูปทอดบางทอดได้มินกับมาอัดได้แล้วให้ก็ทักขมายเยอะตึ๊บแต่เจ๊ปลากับมาสมัยขมายกับหอมตีจังขยมมาตอนสู้สมุนเทศชมดาวสมุนในมือสันได้ได้ส้มไอ้บองตั้งปีบองนามุนกับบ้านบองไทยตาขมายเยอะเจ๊ปลากับมาจับไปเป็นนามุกได้ได้บองชุนลบใบกายกับมาใบชื่อแม่ก็เตะได้ลบใบท่าเสียบท่ากายกับมาเรามาขมายเยอะเพื่อกับมาปีปีสบายนะเปียเปียเปียแต่ยังหายอ่อนไอ้ท่ากรมมาบ่าเปี่ยตะกรมมานี่มันแม่นการล้างธรรมดาเด้โดยสาโดยสาไว้กาประเพณีนี่มันลุกรุ่นในโครงสังคมบ่าจังเวียตรายกายตรายกายมุนเก๋คือมหุบมหุบหาจำในหามหุบหาจำในหาบ่าเด้อประตอบปีจำในหาคือสมฤทธิ์บําเปียบ่าเด้อจังก็บางถือไอ้ชื่อสมฤทธิ์บําเปียจังก็แจ้ก็แจ้จําตะกือเนียงก็แจ้ดําดํามนดําดํามนนะดําดํามนนั้นก็โยโยตะกือเนียงนั้นเอาสีสลักมนดําให้เอาประกาศชื่อประกาศชื่อสูตรบ่าตะกือเนียงนั้นก็แบบธรรมดาจึงแจ้ฉนัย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 ตะกือเนียงนั้นจั่งมามีบอสมีสูตรอยู่ตะสนาวอยู่ไอ้จังการประกาศกําลังนี่ก็ได้ชาตะไสบอสรบรบรวยรอยรอยรอยป้อนจะใช่บ้าบังเกาจิกระบาบังเกาจิกระมาบานทบานทบานทบานมูทบานมูมูทบานชอบบานจางกระมาเนี่ยจังเปียถ้ากระมาเนี่ยก็เอาดมไล่ติดไปให้เนื้อครุ่งสังกุมขมายเนี่ยการรูปรวมเคลียร์การประกาศในชั้นในกำหนดเนี่ยคือเอาแบบบานที่จำรานสำหรับพิภพโลกที่ได้ก็แบบนั้นจะสำหรับแต่ขมายอย่างเนี่ยชีพิเศษมีสตรีมันเนี่ยเตยสเปียเตยสวากุมอาประเทศในประเทศอเมริกันชั้นมาป้อนประมาณนี่จะพริชนำให้เป็นลูกใส่นุ่งก็โจกมาเนี่ยชวนประเทศเนเธอร์แลนด์อเมริกันให้กมาเนาะให้ประเทศเนเธอร์แลนด์อเมริกันเฮ้ยมีตั้งสูตรติดกมาสูตรติดติดชาติอเมริกันสูตรติดบ้าๆให้ก็สูตรทางเนี่ยไอ้ชวนชิดไอ้ชิดขมายไอ้ชวนชิดขมายไม่ก็ใช่แบบตะบานสูตรสูตรបាទធម្មតាយើងទៅជួបប្រធានាធិបតីអមេរិកាំងយើងមិនមែនទៅលាកអីណាធម្មតាគឺកម្មាសុំបាទគឺពិសេសឆៃសុំកម្មាសុំមកប្រធានាធិបតីពិភពលោកអមេរិកាំងថាអីរួចនៅប្រទេសណាអ្នកប្រទេសណាអញ្ចឹងបានថាខ្មែរនេះជាជនជាតិដែលឆ្នៃប្រឌិតអ្វីដែលលក្ខណៈប្រពៃណីអ្វីដែលលក្ខណៈនៃការបង្រួបបង្រួមជាតិសាសន៍ជាតិសាសន៍ពិភពលោកមិនមែនតែជនជាតិខ្មែរតែមួយទេសូមកំអោតម្លៃកម្មាលើវិទ្យាពេកហើយសូមបីអ្នកនៃបង្កកម្មាថាអាអ្នកស្រែអាជនចម្រែកំបានដោយសារកសិករនេះហើយដែលធ្វើស្រែធ្វើចម្ការឲ្យអស់លោកអ្នកទីក្រុងហូបឯនោះបាទត្រឡប់ចូលសំណួរខ្ញុំឲ្យណែនបន្តិចបាទតើកម្មាពិតទេដែលទស្សនៈរបស់លោកអែមថាកម្មាគឺគេជុំប្រើក៏គេប្រើដែលល្បីចាប់ពីធំសម័យខ្មែរក្រហមមកតើត្រូវអត់ឬក៏ខុស1975ដល់1979សម័យខ្មែរក្រហមឬក៏សម័យ3ឆ្នាំ8ខែ20ថ្ងៃគឺជាសម័យបល័យពុជសាសគឺសម្លាប់ខ្មែរឲ្យអស់មិនមែនសម្លាប់តែកម្មាទេអញ្ចឹងអស់លោកអ្នកកុំយល់ច្រឡំនឹងអាខ្មែរក្រហមនេះគឺសម័យវាមិនធំតែប្រើខុសវាសម្លាប់ខ្មែរមួយថ្ងៃ6-7ម៉ឺននេះសូរឿងអីដែលខ្មែរដែលប្រើកម្មានោះមិនបាច់ចាំទៅកម្មានេះបើសម្លាប់ខ្មែរបាត់អស់ទៅហើយអញ្ចឹងមានកម្មាអីឆោទៀតបងហួតបាទទស្សនៈរបស់លោកអែមរៀមមួយម៉ាត់ដែលថាកម្មានទើបតែចេះប្រើសម័យខ្មែរក្រហមបងមានអីដែលលើកយកមកមានណាស់ណាបាទបាទនឹងពិតជាមិនត្រឹមត្រូវទេព្រោះបើយើងនិយាយតាមប្រវត្តិសាស្ត្រនៅសម័យនគរភ្នំហ្នឹងវាអាចមានកម្មារួចទៅហើយប៉ុន្តែកម្មាមិនមែនធ្វើពីអំបោះធ្វើពីកបាស់ធម្មតានេះកម្មាសម័យហ្នឹងគឺសិតតែកម្មាធ្វើពីសូត្របាទបាទបាទហើយខ្ញុំនិយាយចឹងបាទនៅក្នុងឯកសារប្រវត្តិសាស្ត្រយើងមិនមានកំពង់ផែអូកែវអូកែវអូកែវហើយពេលហ្នឹងយើងចាប់ដើមមានកៅផ្លូវសូត្រទេបាទផ្លូវសូត្រហើយមិនទេណាផ្លូវសូត្រក្នុងឯកសារវសាសរបស់ចិនផ្សេងមានផ្លូវសូត្រអូកែវបាទកំពង់ផែអូកែវហ្នឹងយើងចាប់ដើមមានគេហៅថាមុខជំនួយដែលជួញដូរសូត្របាត់ហើយបាទបាទអញ្ចឹងសូត្រគេយកធ្វើអីគេធ្វើសែងធ្វើកម្មាធ្វើកម្មាធ្វើអាវធ្វើកសែងហ្នឹងឯងអញ្ចឹងអានឹងជាទឹកតាំងមួយដែលយើងអាចដឹងថាកម្មានេះគឺមានតាំងពីសម័យកំពង់ផែអូកែវព្រោះយើងមានផ្លូវសូត្របាទផ្លូវទឹកផ្លូវសមុទ្រហើយពាណិជ្ជកម្មយើងជាមួយនឹងឥណ្ឌាហើយនឹងចិនបាទមានតាំងពីសម័យហ្នឹងកាត់បន្ថែមទៀតនៅពេលដែលយើងចូលទៅដល់ប្រាសាទជ័យគិរីបាយវ័នបាយវ័នបាទយើងឃើញរូបចម្លាក់កងទ័ពនៅក្នុងសម័យបកូណាជ័យប្រមាណទី7នោះបាទឃើញមាន
រុំជាជាមីប៉ាំងបាទកម៉ាកម៉ាទាំងអស់សិតកម៉ាប៉ាំងនឹងយើងអាចថាវាជាជាឪរបស់កម៉ាបានបាទបាទនឹងជាឪឪមួយទៀតបាទរូបឪម៉ែកម៉ាស្ត្រីក្បួនតបជ័យម៉ាន់ទី7ហ្នឹងមិនមានអ្នកដឹកជញ្ជូនស្បៀងបាទហើយគ្រូសាកងតបហ្នឹងដែលស្ត្រីម្នាក់ហ្នឹងគាត់មានកម៉ាគាត់ដាក់នេះហ៎ហើយមកខាង3កូនហ៎3កូនអូឃើញហ៎ហើយកម៉ាមិនចូលខ្លួនចាប់អារម្មណ៍ទៅហើយទៅហើយទៅស្មោះគាត់ដាក់អីបានគាត់មកជាហៀងអើ3កូនមកជាហៀងកាន់ពេញមកជាហៀងអូអាហ្នឹងមិនកម៉ាខាងជើងបៃខាងជើងនៅលើជញ្ជាំងហ្នឹងខាងជើងក៏មានខាងត្បូងក៏មានចឹងអស់លោកស្រីតបទៅតបទៅទស្សនៈមួយជ្រុងរបស់លោកអែមរៀមគាត់ថាកម្បាហ្នឹងវាទុំតែល្បីល្បាញនៅសម័យខ្មែរក្រហមអីផ្សេងផ្សេងនោះអញ្ចឹងតាមទស្សនៈរបស់បងហួតដែលមានថាស្រៀមថាអ្នកប្រទេសកម្បាក៏កាយកម្បាហើយនៅបងដេតដូចនេះដែរជាគូដៃគឺបានសរបញ្ជាក់ឲ្យថាកម្បានោះគឺមានប្រវត្តិដ៏យូរលង់ណាស់មកហើយព្រោះតែថាយើងមិនអាចកំណត់ឆ្នាំណាមួយជាក់លាក់ប៉ុន្តែបើយើងមើលទៅតាមសាវតានៃប្រវត្តិសាស្ត្ររហូតដល់គឺចម្លាក់នៅបាយ័នដែលបងបានលើកមិញថាស្រីម្នាក់នោះគឺមកជាហៀងគឺគាត់បោះបាទចេះដៃកាន់លំពែងមកជាទៅដៃកាត់កូនកូនហ្នឹងអញ្ចឹងមានន័យថាគឺក្រមានេះបានរស់នៅក្នុងជីវភាពមនុស្សខ្មែរតាំងពីបុរាណសម័យមកម្លេះបាទតាំងពីសម័យមហានគរមកម្លេះបាទបាទអញ្ចឹងរឿងអស់នេះគឺយើងបានលើកមកបង្ហាញតាមរយៈបងប្រុសទាំងពីរបាទតែកលហើយក៏កាជាប់បន្ថែមទៀតអំពីកមាហើយគឺដូចជាទេសនាលោកអែមរៀមតើថាកមាហ្នឹងគេប្រើបានចំពោះតែវណ្ណៈកសិករអ្នកឡើងថោបាទបាទបាទគាត់និយាយសាមញ្ញថាអ្នកក្រុមក្រុមបាទបាទក្រុមតើបងមានទេសនាបងបងមានទេសនាមិនដែរចំពោះនៃហ្នឹងនៃគេលើកមកទេសនាបញ្ជ្រុងបោះអត់ដឹកឆ្នៃម៉ូតគេហ្នឹងឆ្នៃម៉ូតតាមទេសនាខ្ញុំតែគាត់លើកទេសនាហ្នឹងមកគឺវាមិនត្រឹមត្រូវទេបាទពួកយើងសង្កេតឃើញនៅស្រុកខ្មែរយើងមិនមែនតែវណ្ណៈកសិករអ្នកស្រែអ្នកធ្វើស្រែធ្វើចម្ការដែលមានកម្មាប្រើទេយើងសង្កេតឃើញដល់ថ្នាក់ដឹកនាំក៏គាត់ប្រើកម្មាដែរដោយសម្ដេចបាទសម្ដេចគមាសនាបតីដេជោហ៊ុនសែនពេលដែលសម្ដេចចុះទៅស្រុកស្រែជនបទចុះទៅបំពេញចែកគាត់ជួយស្រូវបជាជនរបស់សម្ដេចហ្នឹងគឺភាគច្រើនគឺទៅជាមួយនឹងប្រមាបង្កហើយជាពិសេសរឿងកូនប្រុសក្រោមពលឺព្រះច័ន្ទភាគច្រើនដែលទូអង្គសម្ដេចហ្នឹងប្រើអីគេបាទមិនប្រើកម្មាកម្មាទេបាទប្រើកម្មាបើលើកតោះចំណុចនេះខ្ញុំភ្ជាប់តែខ្ញុំមានជាអ្នកកដាលបាទអាយដាមប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាអាយដាមហ៊ុនម៉ាណីបាទលោកបានបង្កើតប្រវត្តិសាស្ត្រកំណត់ត្រាពិភពលោកកម្ពុជាមកដែលវែងជាងគេលើពិភពលោកដែលមានប្រវែង1000ម៉ែត្រស្មើនឹង1គីឡូដីបាទអញ្ចឹងចូលបង្ហាញថានេះគឺជាមរតករបស់មរតករស់បាទមរតករស់រួចថាតែបង្ហាញថាកម្ពុជាមរតករស់ព្រោះមកដល់ថ្ងៃនេះគេនៅតែប្រើកម្ពុជាបាទទោះបីវាកើតពីសម័យណាក៏ដោយគេនៅតែប្រើបាទអញ្ចឹងតាមទស្សនៈដែលលោកអែមរៀមដែលជាគេតាំងរហស្សនាមថាបណ្ឌិតឆ្នៃម៉ូតអីនោះបាទបាទបណ្ឌិតឆ្នៃម៉ូតគាត់បានមានទស្សនៈថាកម្មានគេប្រើបានតែកសិករគេប្រើបានតែអ្នកឡើងថោតធ្វើស្រែចម្ការអីនោះអញ្ចឹងវាហាក់បីដូចជាទាញយករំលឹកឡើងនៅគេថាគំនិតថាតែគំនិតមិនសុភវិនិច្ឆ័យបាទវាជាគំនិតមួយដែលប្រអប់បតុះប្រទុកប្រដាក់ប្រទុកប្រដាក់កម្មាយើងឲ្យមានយុះទៀតណាតែពុកកម្មាគឺលោកមានរឹកមានតម្លៃមែនទេបាទឃើញកម្មានេះខ្ញុំទិញពិត2ម៉ែត្របាទវាពីខ្លះយើងអាចសំតនេះបាទសតនេះអាចជួយកាន់ឡាយបងទៀតបងស្រួលនេះជួយកាន់ឡាយបងទៀតមិនណាបាទមិនណាពីព្រោះនេះគឺជាអត្តចរិតតែមកអត្តចរិតរបស់ខ្មែរគ្រប់ហ្នឹងឲ្យចុចឡើងមកសក់ខ្មែរគ្រប់ចុចឡើងមិញអូអត់ចេះចុចនេះអូបើបាយមិនបាទបាយមកវិញបាទបាយមិននេះអូបាយមិននេះឥឡូវសូមបងលោកអ្នកឃើញមើលកម្មានេះចិត្ត2ម៉ែត្រគូវិញបាទមិនធម្មតាទេចុងរឹងបានឲ្យគូដេកបានបាទហើយកម្មានេះគឺអត្តសញ្ញាណរបស់ខ្មែរគឺជាខ្មែរអ្នកដែលឆ្នៃប្រឌិតបង្កបង្កើតនូវគំនិតទាំងអស់ដើម្បីរួមរស់ពិភពលោកជាគ្រួសារមួយបើជឿគ្នាកម្មាទេមហាសង្គ្រាមដែលយើងធ្វើទាំង6ដងនៅក្នុងបណ្ដាគោលទាំងនោះហើយម្ដងហ៊ុនបានងាយឃើញគាត់បានបិទយកគុណតម្លៃរបស់ដូនតាខ្មែរបាទគឺកម្មានេះសម្រាប់ខ្មែរបើយើងជាខ្មែរមិនដឹងតម្លៃគុណកម្មាយើងមិនមែនខ្មែរទេវាជាស្អីសត្វអីផ្សេងៗណា
มันจังไงพูดทาไอ้แต่ต้องทำมันดีนี่ให้ได้ทุกอันทุกลูกสกอนขมายกันจะบอกหลังทีตามกรมไม้จะกรมมาขมายอุลูกเป็นค้าไปพบลูกมันทอมันแล้วไปพบลูกไปเอาดำไล่ขมายมีกับมาในทับมันเดี๋ยวอัดทมุดอัดทมุดกาโตสู้เลยนั่นแหละอัดทมุดกาโตสู้นี่ไอ้เรื่องแม่ทำให้เราสอกสอกยิงยุกกับมาในหมอกสอกสายที่มาในไทยยิงจ้องเอาเหมือนลูกลูกร่วมเคลียร์ทับมันกับมาร่วมเคลียร์ช่วยเหลือช่วยปกป้องในเคลียร์แต่ตะพื้นตะเมาบ่าให้ขนมสับไก่นี่มันมีอะไรกันจมูกอาจารย์พมจมูกซีเดทกันทั้งอ๋อบอกโอนขมายนั่นคือสายตะมันยางกุดคือก้นดำเลยบ่โดนตาเนี่ยไอ้กระดำคนแบบนี้นะบ่ากอดเธอไหมกอดใจโยมาปะท้อปะไปในโดนตาบอกสาวจอดจมัยไอจุนจมัยสองไงพี่บอลแบบใครไปเนี่ยบ่ากอดใจจมัยจมัยโยมือขมายกับหอมไอ้มือขมายกับหอมแบบนี้มันขมายกับหอมแล้วกอดกับติดวัดปะท้อกับติดขมายเจ้าដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង